កម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទពីរដ្ឋធានី Washington ខ្ញុំបាទទីនសាករិយាសូមជម្រាបសួរលោកអ្នកកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនការផ្សាយសម្រាប់យប់ថ្ងៃអង្គារ9កើតខែកដិកឆ្នាំកលឯកសាពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី5ខែវិច្ឆិកាគ្រិស្តសករាជ2019បាទលោកអ្នកកញ្ញាជាទីមេត្រីជាដំបូងនេះសូមអញ្ជើញលោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅរបបលហ៊ុនសែនខត់ខ្លួនសន្តិសុខយាមទីស្នាក់ការគណៈបកសង្គ្រោះជាតិចំនួន10នាក់អាជ្ញាធររបបក្រុងពេជ្របិទច្រកព្រំដែនកម្ពុជាថៃទាំងអស់ជាបណ្ដោះអាសន្នមុនដំណើរមេត្តាភូមិនិវត្តរបស់លោកសំរងស៊ីរួមនឹងព័ត៌មានផ្សេងៗទៀតបាទលោកនាយកទីមេត្រីជាបន្តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដារបបលហ៊ុនសែនខត់ខ្លួនសន្តិសុខយាមទីស្នាក់ការគណៈបកសង្គ្រោះជាតិចំនួន10នាក់និងសកម្មជនគណៈបកប្រឆាំងម្នាក់ទៀតនៅក្នុងខេត្តកំពង់ស្ពឺដោយសង្ស័យថាបានទទួលផែនការពីលោកសំរងស៊ីដើម្បីផ្ដួលរំលំរដ្ឋាភិបាលមន្ត្រីបកប្រឆាំងអ្នកខ្លំមើលការរំលោភសិទ្ធិមនុស្សចាត់ទុកថាជាការរំលោភសិទ្ធិមនុស្សនិងជាការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរពីសំណាក់អាជ្ញាធររបបលហ៊ុនសែនបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកហេរ៉េស្មីរាយការណ៍ព័ត៌មាននេះអាជ្ញាធររបបក្រុងភ្នំពេញប្រដាប់ដោយអាវុធនៅថ្ងៃទី5ខែវិច្ឆិកានេះបានដាក់កងកម្លាំងជាច្រើនអ្នកទៅឡោបព័ទ្ធទីស្នាក់ការគណៈបកសង្គ្រោះជាតិដែលមានទីតាំងនៅក្នុងសង្កាត់ចាក់អង្រែក្រោមក្រុងភ្នំពេញការដាក់កម្លាំងនេះគឺនៅពេលសល់តែ4ថ្ងៃទៀតតែប៉ុណ្ណោះដល់ពេលដែលលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនឹងវិលចូលមកកាន់ប្រទេសកម្ពុជាវិញស្នងការប៉ូលីសក្រុងភ្នំពេញលោកសថេតប្រាប់អាស៊ីសេរីថាសមត្ថកិច្ចបានឃាត់ខ្លួនអ្នកយាមកាមនៅទីស្នាក់ការគណៈបកសង្គ្រោះជាតិចំនួន10នាក់និងរកយកឯកសារមួយចំនួនទាក់ទិនទៅនឹងផែនការចាប់ទទួលលោកសំរងស៊ីលោកបញ្ជាក់ថាសមត្ថកិច្ចនឹងយកពួកគេទៅសាកសួរនៅប៉ុស្តិ៍ប៉ូលីសចាក់អង្រែក្រោមមុននឹងសម្រេចបញ្ជូនទៅតុលាការដោយសង្ស័យថាជាប់ពាក់ព័ន្ធនឹងផែនការផ្ដួលរំលំរដ្ឋាភិបាលក្រុងភ្នំពេញតាមផែនការដើម្បីទៅទទួលតែប្រមុខទីមបាទប្រមុខទីមមួយម៉ាត់គាត់ហើយយើងដឹងណាគេខុសច្បាប់ហើយមិនមែនមកទីទីទៅទីវិធីទៅកដៃស្អីទេហើយផែនការជាងក៏មិនได้គឺខុសច្បាប់ទាំងអស់បាទនៅក្នុងនោះមិនមានបញ្ជីឈ្មោះមានវិទ្យារចនាសម្ព័ន្ធប្រម៉ែប្រមូលកម្លាំងទៅកន្លែងណានៅក្នុងដៃរបស់សមត្ថកិច្ចអស់ហើយក្នុងចំណោមសន្តិសុខ10នាក់ដែលយាមកាមនៅទីស្នាក់ការគណៈបកសង្គ្រោះជាតិនោះរួមមានលោកពួកចន្ទថាប្រធានអង្គរៈលោកសំរងស៊ីដែលត្រូវជន់មិនស្គាល់មុខវាយឲ្យរងរបួសកាលពីថ្ងៃទី22ខែកញ្ញាកន្លងទៅអនុប្រធានគណៈបកសង្គ្រោះជាតិលោកស្រីវងសុខួរបានថ្កោលទោសចំពោះការចាប់ខ្លួននេះលោកស្រីចាត់ទុកថានេះជាការគំរាមកំហែងបំផាក់ស្មារតីយ៉ាងធ្ងន់ធ្ងរដល់អ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិការទៅព័ន្ធទីស្នាក់ការគណៈបកសង្គ្រោះជាតិចាត់ចងឃុំខ្លួនចោទប្រកាន់ដោយអត់មានមូលដ្ឋានអីទេហើយទាំងអស់នេះគឺជាការរំលោភលើសិទ្ធិមនុស្សនេះជាការគំរាមកំហែងដល់ធ្ងន់ធ្ងរពីសំណាក់រដ្ឋាភិបាលអាស៊ីសេរីមិនអាចតាក់ទងសូមការអធិប្បាយពីលោកពួកចន្ទថាប្រធានអង្គរៈលោកសំរងស៊ីបានទេដោយសារទូរស័ព្ទរបស់លោកត្រូវបានបិទនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអមសបាតមានប្រសាសន៍ថានេះជារូបភាពបំផិតបំភ័យនិងជាការគំរាមកំហែងដើម្បីបំផាក់ស្មារតីអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិមិនឲ្យចូលរួមមកចាំទទួលលោកសំរងស៊ីនៅថ្ងៃទី9ខែវិច្ឆិកាខាងមុខនេះតែយល់ឃើញថាកលៈទេសៈនេះស្ថានភាពនេះនាំឲ្យសាធារណបទអន្តរជាតិឬក៏អន្តរជាតិនឹងគេមើលមកឃើញថាស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាយើងហ្នឹងគឺកាន់តែធ្លាក់ចុះទៅហើយប្រកទាំងលទ្ធិជាតិដែរក៏ធ្លាក់ចុះទៅទៀតតែផ្ទុយអំពីការស្នើសុំរបស់សហគមន៍អឺរ៉ុបឬក៏កន្លងមកដែលសហរដ្ឋអាមេរិកទទូចឲ្យស្ដារឡើងវិញនៅគោលការណ៍លទ្ធិជាតិតម្លៃនៃការគោរពសិទ្ធិមនុស្សណាបាទការហាមឃាត់មន្ត្រីសន្តិសុខគណៈបកសង្គ្រោះជាតិ10នាក់នៅទីស្នាក់ការទីក្រុងភ្នំពេញនេះបានធ្វើឡើងស្របពេលជាមួយគ្នានឹងសកម្មជនគណៈបកសង្គ្រោះជាតិម្នាក់ទៀតឈ្មោះ Kem New Daily អាយុ53ឆ្នាំត្រូវរបបក្រុងភ្នំពេញចាប់ខ្លួននៅក្នុងស្រុកសំរោងទោខេត្តកំពង់ស្ពឺគិតត្រឹមថ្ងៃទី5ខែវិច្ឆិកានេះមានសកម្មជនគណៈបកសង្គ្រោះជាតិសរុបចំនួន71នាក់ហើយត្រូវរបបក្រុងភ្នំពេញចាប់ខ្លួនដាក់នៅក្នុងមន្ទីរឃុំឃាំងនិង199នាក់ផ្សេងទៀតត្រូវតុលាការចាប់ប្រកាន់ពីបទរួមគំនិតក្បត់ទាក់ទិនទៅនឹងការប្រមូលផ្ដុំកម្លាំងមហាជនគ្រប់គ្រងប្រទេសស្ដីទីគណៈបកសង្គ្រោះជាតិដែលក្រុងនឹងវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញនៅថ្ងៃទី9ខាងមុខនេះក្រុមអ្នកច្បាប់មន្ត្រីសិទ្ធិមនុស្សចាត់ទុកថាការចាប់ខ្លួនទាំងនេះធ្វើឡើងដោយមានមូលដ្ឋានច្បាប់ត្រឹមត្រូវ
ខ្ញុំបាទហេញស្មីអាស៊ីសេរីពីរដ្ឋធានី Washington បានលោកនាងជាទីមេត្រីទាក់ទងនឹងផែនការវិលត្រឡប់ទៅកម្ពុជាវិញរបស់គណៈបកសង្គ្រោះជាតិនោះតើនឹងមានផែនការអ្វីថ្មីទៀតនៅពេលដែលអាជ្ញាធររបស់លោកហ៊ុនសែនកំពុងតែពង្រាយកងកម្លាំងប្រដាប់អាវុធពីពេញប្រទេសពិសេសតាមតំបន់ព្រំដែនដើម្បីការពារឬក៏ទប់ស្កាត់មិនឲ្យគណៈបកប្រឆាំងចូលកម្ពុជាវិញនោះនៅពេលបន្តិចទៀតនេះយើងនឹងមានបទសម្ភាសន៍ដោយផ្ទាល់ជាមួយអនុប្រធានគណៈបកសង្គ្រោះជាតិគឺអ្នកស្រីមូសុខួរដើម្បីជម្រាបជូនអំពីការវិវត្តថ្មីឬក៏ផែនការថ្មីចំពោះការបដិញ្ញាចិត្តទៅកម្ពុជាវិញនៅថ្ងៃទី9វិច្ឆិកាខាងមុខនេះទោះបីជាមានការរារាំងពីអាជ្ញាធររបស់លោកហ៊ុនសែននៅពេលយ៉ាងណាក៏ដោយចុះនោះបាននៅពេលបន្តិចទៀតនេះយើងនឹងមានបទសម្ភាសន៍ដោយផ្ទាល់ជាមួយអ្នកស្រីមូសុខួរសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍នេះបាទលោកនាងជាទីមេត្រីនៅថ្ងៃនេះដែរតើតើនឹងការចាប់ឃុំខ្លួនសកម្មជនគណបកប្រឆាំងជាបន្តបន្ទាប់នោះអង្គការលើកលែងទោសអន្តរជាតិអំពាវនាវឲ្យអាជ្ញាធររបស់លោកហ៊ុនសែនដោះលែងជាបន្ទាន់និងទម្លាក់ចោលបទចោទមកលើសកម្មជនគណបកសង្គ្រោះជាតិទាំងអស់ដែលរបបនេះបានចាប់ដាក់ពន្ធនាគារដោយសារតែពួកគេអនុវត្តសិទ្ធិដោយសន្តិវិធីអង្គការនេះហៅបទចោទប្រកាន់មកលើសកម្មជនគណបកសង្គ្រោះជាតិទាំងនេះថាធ្វើឡើងក្រោមហេតុផលនយោបាយអង្គការលើកលែងទោសអន្តរជាតិលើកឡើងថាចាប់តាំងពីខែសីហាឆ្នាំ2019មកនេះមានគណៈសកម្មជនគណបកសង្គ្រោះជាតិយ៉ាងហោចណាស់41នាក់ត្រូវបានរបបនេះចាប់ដាក់ពន្ធនាគារហើយយ៉ាងហោចណាស់88នាក់រងការចាប់ប្រកាន់ពីបទរួមគំនិតក្បត់ជាតិដោយសារតែពួកគេបញ្ចេញមតិគាំទ្រមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីវិលចូលទៅកម្ពុជាវិញនោះក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយនៅថ្ងៃទី5វិច្ឆិកាអង្គការលើកលែងទោសអន្តរជាតិទាមទារឲ្យអាជ្ញាធរកម្ពុជាត្រូវធានាថារាល់បុគ្គលគ្រប់រូបត្រូវបានអនុញ្ញាតឲ្យអនុវត្តសិទ្ធិសេរីភាពនៃការបញ្ចេញមតិនិងការប្រមូលផ្ដុំរបស់ពួកគេស្របតាមច្បាប់កម្ពុជារដ្ឋធម្មនុញ្ញនិងច្បាប់សិទ្ធិមនុស្សអន្តរជាតិគិតត្រឹមម៉ោងផ្សាយនៃអាស៊ីសេរីនៅមិនទាន់អាចទាក់ទងលោកទីនលីនអ្នកនាំពាក្យក្រសួងយុទ្ធភ័ពនិងជាអនុប្រធានគណៈកម្មាធិការជាតិសិទ្ធិមនុស្សកម្ពុជាដើម្បីសុំការឆ្លើយតបជំវិញរឿងនេះបានឡើយទេអង្គការលើកលែងទោសអន្តរជាតិដែលមានមូលដ្ឋាននៅទីក្រុងឡុងចក្រភពអង់គ្លេសអំពាវនាវជាថ្មីម្ដងទៀតឲ្យសហគមន៍អន្តរជាតិតាមដានឲ្យបានដឹងដល់ចំពោះការធ្លាក់ចុះដុនដាបយ៉ាងឆាប់រហ័សនៃស្ថានភាពសិទ្ធិមនុស្សនៃស្ថានភាពរំលោភសិទ្ធិមនុស្សនៅកម្ពុជាអង្គការនេះផ្ដល់អនុសាសន៍ថារដ្ឋពាក់ព័ន្ធទាំងអស់គួរចូលរួមលើកកម្ពស់ឲ្យមានការគោរពសិទ្ធិមនុស្សចំពោះពលរដ្ឋកម្ពុជាទាំងអស់ស្របតាមកាតព្វកិច្ចរបស់រដ្ឋពាក់ព័ន្ធនៃកិច្ចព្រមព្រៀងសន្តិភាពនៅក្រុងប៉ារីសឆ្នាំ1991ដែលបានផ្ដល់ទូរនីតិជាប្រវត្តិសាស្ត្រដល់អង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិឲ្យជួយគាំទ្រដល់ការទទួលបានសន្តិភាពនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាបានលោកនាយកទីមេត្រីមន្ត្រីគណៈបកប្រឆាំងបានបង្ហើបឲ្យដឹងថាច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតខេត្តបន្ទាយមានជ័យគឺជាគោលដៅសំខាន់មួយក្នុងចំណោមច្រកដទៃទៀតសម្រាប់ធ្វើមេត្តាភូមិនិវត្តន៍របស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅថ្ងៃទី9វិច្ឆិកាស្របគ្នានឹងការអាងនេះអាជ្ញាធររបបលោកហ៊ុនសែនបានបិទច្រករបៀងព្រំដែនកម្ពុជាថៃទាំងអស់ជាបណ្ដោះអាសន្នដើម្បីទប់ស្កាត់ដំណើរមេត្តាភូមិនិវត្តន៍របស់លោកសំរងស៊ីនៅពេលខាងមុខនេះបានអ្នកស្រីសុកជីវីរាយការណ៍ព័ត៌មាននេះមន្ត្រីគណៈបកប្រឆាំងដែលភៀសខ្លួននៅប្រទេសថៃអះអាងថាថ្នាក់ដឹកនាំគណៈបកនេះបានដាក់ផែនការច្បាស់លាស់រួចហើយដោយនៅរងចាំតែលោកសំរងស៊ីធ្វើដំណើរមកដល់ប្រទេសថៃដើម្បីដឹកនាំអ្នកគាំទ្រវិលចូលកម្ពុជាវិញប្រធានផ្នែកព័ត៌មាននៃគណៈបកសង្គ្រោះជាតិប្រចាំនៅប្រទេសថៃលោកសនសវណ្ណថេតប្រាប់អាស៊ីសេរីនៅព្រឹកថ្ងៃទី5ខែវិច្ឆិកាថាពលលោកបានជួបប្រជុំគ្នានៅទីក្រុងបាងកកដោយបានឯកភាពគ្នាកំណត់យកច្រកព្រំដែនដែលត្រូវដឹកនាំកម្លាំងវិលចូលស្រុកវិញនោះរួចហើយលោកបញ្ជាក់ថាច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតគឺជាច្រកសំខាន់មួយនៅក្នុងចំណោមទីតាំងដទៃទៀតដែលត្រូវបានគណៈបកជ្រើសរើសជាគោលដៅធ្វើមេត្តាភូមិនិវត្តន៍របស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិជាមួយតែយើងគាត់តែយើងដឹងថាផែនការដែលយើងត្រូវទំបងបំផុតហ្នឹងគឺយើងយកទីតាំងប៉ោយប៉ែតច្រកមួយដែលយើងត្រូវទំបងឲ្យខ្លាំងបំផុតហើយទីតាំងផ្សេងទៀតដែលយើងមិនទាន់មានបង្ហាញគឺថាយើងយកទីតាំងប៉ោយប៉ែតហ្នឹងគឺពុកមានពលករជាតិរហូតដល់រាប់ម៉ឺននាក់តែនឹងទៅជាមួយយើងហើយរួមនឹងសហការីក៏ដូចជាប្រជាពលរដ្ឋដូចគ្នាផងដែរទៅរួមជាមួយគ្នាក្នុងពេលតែមួយបើសិនជាមិនឲ្យចេញយើងមានផែនការរបស់យើងផ្សេងទៀតព្រោះហេតុអីកម្លាំងដែលយើងរៀបហ្នឹងនិយាយទៅគឺយើងរៀបរួចទៅហើយបានន័យថាដល់ពេលហ្នឹងយើងមានមធ្យោបាយដោះស្រាយខ្លួនតែម្ដងលោកបន្តថាបើទោះបីជាមានការគម្រាមកំហែងពីរបបក្រុងភ្នំពេញជាបន្តក្តីក៏អ្នកគាំទ្រគណៈបកប្រឆាំងមកពីសហរដ្ឋអាមេរិកនិងអូស្ត្រាលីបានធ្វើដំណើរមកដល់ទីក្រុងបាងកកជាង100នាក់ហើយរីឯពលរដ្ឋខ្មែរនៅតំបន់អាស៊ីរាប់រយនាក់ផ្សេងទៀតក៏បានមកដល់ប្រទេសថៃរួចហើយដែរអ្នកគាំទ្រគណៈបកសង្គ្រោះជាតិមកពីសហរដ្ឋអាមេរិកលោកប៉ាល់សារ៉ាពេកប្រាប់អាស៊ីសេរីក្រោយពេលចុះពីលើយន្តហោះថាលោកនិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិ4នាក់ទៀតបានធ្វើដំណើរចេញពីទីក្រុង
ញូវយ៉កនៅបានទៅដល់ទីក្រុងបាងកកនៅម៉ោង 12 ថ្ងៃត្រង់ថ្ងៃទី 5 ខែវិច្ឆិកាលោកបន្តថាមូលហេតុដែលពួកលោកមកចូលរួមអមដំណើរថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដោយសារតែស្អប់ខ្ពើមរបបដឹកនាំសពថ្ងៃដែលគ្រប់គ្រងផ្ដាច់ការពុករលួយដល់ឆ្អឹងនិងសង្គមគ្មានយុត្តិធម៌ខ្ញុំមិនថយទេហើយនឹងតាមលទ្ធភាពជាក់ស្ដែងមិនដឹងថ្ងៃណាចប់ទេធ្វើពិតតែគេខំប្រឹងយើងក៏ប្រឹងប៉ុន្តែឈ្នះនឹងកាន់បណ្ណាទៅចាំទៅមើលបន្ទាប់ថ្ងៃមុនបាទយើងដឹងព្រោះខ្ញុំមិនមែនមកកាប់សម្លាប់តាណាទេខ្ញុំមកជាទឹកជាផ្ទៃជាអ្វីដែលជាគណៈបកក្របច្បាប់មួយដែលប្រជាពលរដ្ឋប្រើឆន្ទៈជាទស្សនវិជ្ជាបោះឆ្នោតហើយបែរពីអ្នកមកលោកយកហើយអន្តរជាតិក៏មិនបានដាក់សម្ពាធឲ្យគ្រប់គ្រាន់ដើម្បីឲ្យមនុស្សផ្ដាច់ការហ្នឹងដកថយទេស្របពេលថ្ងៃកំណត់វិលចូលស្រុករបស់ក្រុមមេដឹកនាំគណៈបកសង្គ្រោះជាតិកាន់តែខិតជិតមកដល់អាជ្ញាធរខ្មែរបានបិទច្រករបៀងទាំងអស់នៅតាមព្រំដែនកម្ពុជាថៃប្រព័ន្ធឃោសនាស្និទ្ធនឹងរបបក្រុងភ្នំពេញចុះផ្សាយនៅថ្ងៃទី 5 ខែវិច្ឆិកាថាអាជ្ញាធរសម្រាប់បិទច្រករបៀងព្រំដែនខ្មែរថៃបណ្ដោះអាសន្នអំឡុងពេលថ្ងៃវិលចូលស្រុករបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិរហូតដល់ស្ថានភាពប្រក្រតីឡើងវិញទោះជាយ៉ាងណាអាជ្ញាធរได้អនុញ្ញាតឲ្យពលរដ្ឋធ្វើដំណើរចេញចូលតាមច្រកកម្ពុជាថៃគឺតាមច្រកតំបន់និងច្រកទ្វារព្រំដែនអន្តរជាតិជាធម្មតាអាស៊ីសេរីមិនអាចទាក់ទងសុំការឆ្លើយបំភ្លឺបញ្ហានេះពីប្រធានស្ដីទីការិយាល័យទំនាក់ទំនងព្រំដែនកម្ពុជាថៃលោកនាងសំអាតបានទេនៅថ្ងៃទី 5 ខែវិច្ឆិកាដោយលោកប្រាប់ថាជាប់រវល់ប្រជុំខ្ញុំចូលប្រជុំពីរយប់ចាំដល់នេះបាទទោះជាយ៉ាងណារដ្ឋលេខាធិការក្រសួងមហាផ្ទៃលោកសុកសិដ្ឋាបានចូលត្រួតពិនិត្យកងកម្លាំងចម្រុះរាប់រយនាក់ដែលមានកាន់កាំភ្លើងជាប់ដៃដល់ទីតាំងឈរជើងនៅគល់ស្ពានច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតនៅព្រឹកថ្ងៃទី 5 ខែវិច្ឆិកាគេហទំព័រទីបញ្ជាការប្រតិបត្តិសឹករងខេត្តបន្ទាយមានជ័យឲ្យដឹងថាកងកម្លាំងទាំងនោះត្រូវបានដាក់ពង្រាយដើម្បីត្រៀមទប់ស្កាត់ដំណើរមាតុភូមិនិវត្តរបស់លោកសំរងស៊ីនៅពេលខាងមុខមន្ត្រីអង្គការសង្គមស៊ីវិលយល់ថាការដាក់កងកម្លាំងដ៏ច្រើននេះគឺជាការបំផិតបំភ័យផ្នែកនយោបាយធ្វើឲ្យកម្លាំងដែលគ្រប់គ្រងគណៈបកនយោបាយភាគីម្ខាងទៀតចុះខ្សោយអ្នកសម្របសម្រួលនឹងអង្គការ Khmer លោកកនសវាងមានប្រសាសន៍ថាស្ថានភាពសប្តាហ៍ថ្ងៃនេះមិនទាន់តឹងតែងដល់កម្រិតដែលត្រូវដាក់កម្លាំងសន្ធឹកសន្ធាប់នៅតាមព្រំដែនបែបនេះទេលោកបន្តថាការបញ្ជូនកងទ័ពដ៏ច្រើនទៅព្រំដែននេះជាយុទ្ធសាស្ត្ររបស់គណៈបកកណ្ដាលអំណាចដើម្បីបំផិតបំភ័យសកម្មជនបកប្រឆាំងនិងអ្នកគ្រប់គ្រងដើម្បីរាំងខ្ទប់មិនឲ្យពួកគេវិលត្រឡប់ទៅកម្ពុជាវិញទោះយ៉ាងណាលោកថាយុទ្ធសាស្ត្រនេះមិនបានប្រយោជន៍ដល់សង្គមជាតិឡើយផ្ទុយទៅវិញធ្វើឲ្យអ្នកទេសចរមានការភ័យខ្លាចមិនហ៊ានចូលមកកម្សាន្តនៅកម្ពុជាហើយធ្វើឲ្យប្រជាពលរដ្ឋដែលប្រកបរបរពាក់ព័ន្ធនឹងទេសចរបាត់បង់ប្រាក់ចំណូលប្រហែលជាគាត់អាចព្រួយបារម្ភទៅដល់ឋានភាពផ្សេងៗទៀតដែលទៅលោកមិនអាចនៅក្នុងការកំណត់ទុកជាមុនបានណាជាពិសេសដែលលោកមានកម្លាំងមហាជនដែលបានអមដំណើរពីព្រោះយើងដឹងហើយថារយៈនេះគឺមានការនីវការស្រែកក្នុងការចូលរួមអមដំណើរពីការប្រកាសធ្វើត្រឡប់មកវិញរបស់ប្រធានស្ដីទីហត្ថបប្រឆាំងជាដើមចឹងបាទក្រែងគឺលោកមានមហាជនក្នុងការចូលរួមក្នុងការអមដំណើរនឹងធំទៅបានអាចដាក់ដល់ថ្នាក់នេះព្រោះខ្ញុំគាត់ថាបើធំតែបរំធំ7-8នាក់ក្នុងការចូលមកមិនចាំបាច់ដល់គាត់បរិយាកាសតែ4-5នាក់ក៏បានដែរមិនចាំបាច់ច្រើនបែបហ្នឹងទេបាទមន្ត្រីសង្គមស៊ីវិលរូបនេះនៅតែទទូចដល់មេដឹកនាំគណៈបកកណ្ដាលអំណាចនិងបកប្រឆាំងឲ្យត្រូវរើគ្នាឡើងវិញដើម្បីកុំឲ្យមានការប៉ះទង្គិចបង្ហូរឈាមដាក់គ្នាកើតឡើងនៅពេលខាងមុខដែលនាំឲ្យបាត់បង់ដល់សេដ្ឋកិច្ចជាតិជាពិសេសធ្វើឲ្យកម្មកររោងចក្រអត់ការងារធ្វើដោយសារតែសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកផ្ដាច់ការអនុគ្រោះពន្ធ EBA និង GSP ចំណែកមន្ត្រីគណៈបកប្រឆាំងអះអាងថាបើទោះបីជាអាជ្ញាធរដាក់ពង្រាយកងកម្លាំងរាប់រយនាក់យ៉ាងនេះក្តីក៏ពួកគេនៅតែវិលត្រឡប់ទៅកម្ពុជាវិញតាមព្រំដែនថៃនៅថ្ងៃទី 9 ខែវិច្ឆិកាចុងសប្តាហ៍នេះដដែលនេះខ្ញុំសុជីវីអាស៊ីសេរីប្រធានាទី Washington បាទលោកនាយកទីមេត្រីនៅបន្ទាប់ពីសម្ភាសអនុប្រធានគណៈបកសង្គ្រោះជាតិគឺអ្នកស្រីមូសុហួរអំពីផែនការវិលទៅកម្ពុជាវិញនៅពេលបន្តិចទៀតនេះយើងក៏នឹងមាននីតិវិទ្យាអ្នកស្ដាប់អាស៊ីសេរីដែលយើងនឹងជជែកអំពីទូនាទីរបស់គណៈបកប្រឆាំងនៅក្នុងសង្គមប្រជាធិបតេយ្យហើយសូមបញ្ជាក់ថានៅក្រៅនេះគឺអ្នកស្រីមូសុហួរបន្ទាប់ពីសម្ភាសជាមួយខ្ញុំបាទនៅពេលបន្តិចទៀតនេះអ្នកស្រីក៏នឹងបន្តបញ្ជាក់បន្ថែមអំពីផែនការវិលទៅកម្ពុជាវិញនៅក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីនៅក្នុងការផ្សាយរបស់យើងនៅក្នុងក្រៅនេះដែរបាទលោកនាយកទីមេត្រីនៅថ្ងៃនេះដែរឃើញគណៈចំពោះបញ្ហាព្រំដែនវិញគឺគណៈបកប្រជាធិបតេយ្យមូលដ្ឋាន GDP ទាមទារឲ្យប្រសិទ្ធភាពរបបលោកហ៊ុនសែនពន្យាពេលអនុម័តស្ដីព្រាងច្បាប់ស្ដីពីសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2019ទាក់ទងនឹងរឿងព្រំដែនជាមួយប្រទេសវៀតណាមការអំពាវនាវនេះធ្វើឡើងក្រោយពេលរដ្ឋសភាឯកបកទើបតែបានសម្រេចផ្តល់សញ្ញាបត្រលើសន្ធិសញ្ញាថ្មីនេះហើយរដ្ឋសភានឹងបញ្ជូនបន្តមកព្រឹទ្ធសភាបាទសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍នៃពុស្ដានៅក្នុងកម្មវិធីផ្សាយរបស់យើងនៅព្រឹកស្អែកបាទ
យើងបានបញ្ជាប់នៅស្រីមួយសហួរដើម្បីបញ្ជាក់បន្ថែមអំពីផែនការវិលទៅកម្ពុជាវិញបាទហើយអ្នកស្រីឥឡូវនេះក៏បានអញ្ជើញទៅដល់ប្រទេសនៅក្នុងតំបន់អាស៊ាននឹងតែម្ដងគឺថាត្រៀមរៀបចំការប្រមូលកម្លាំងដើម្បីវិលទៅកម្ពុជាវិញនៅថ្ងៃទី9វិច្ឆិកាហើយមកទល់ពេលនេះជំហររបស់គណៈបកសង្គ្រោះជាតិនៅតែរក្សាដដែលចំពោះការបញ្ញាចិត្តវិលទៅកម្ពុជាវិញទោះបីជាមានការពង្រាយកងកម្លាំងយ៉ាងណាក៏ដោយបាទសូមជម្រាបសួរលោកជំទាវមកសហួរបាទបាទលោកជំទាវបានអញ្ជើញទៅដល់ខិតជិតទៅកម្ពុជាមិនតែហើយមុនថ្ងៃ9វិច្ឆិកានេះមកទល់ពេលនេះតើលោកជំទាវបានរៀបចំយ៉ាងណាខ្លះហើយទាក់ទងនឹងផែនការវិលទៅកម្ពុជានេះបាទជាមួយខ្ញុំសូមបញ្ជាក់ជាថ្មីម្ដងទៀតបញ្ជាក់ឲ្យបញ្ជាក់ទៀតគឺផែនការវិលត្រឡប់ទៅវិទ្យាវត្តនៃលោកជំទាវសមាជិកខ្ញុំអត់មានដោះដូរអត់មានកែប្រែអ្វីក៏តែសោះទោះបីជាមានការខិតខំពីសំណាក់រដ្ឋាភិបាលរហូតដល់រដ្ឋប្រជាពលរដ្ឋក៏ខំបង្ខំពេកនឹងឯកសារខ្លីៗវិធីខ្លីៗថាខ្ញុំប្រកាសឲ្យដកខ្លួនកុំឲ្យមកទៅតាមលោកជំទាវសម្រាប់ខ្ញុំសូមបដិសេធគណៈបកបដិសេធជាតែកណ្ដាលការទុយទៅវិញគឺហើយគឺចាក់ជន់ឲ្យជារត់ទៅហើយវាក៏រត់គាត់មួយនាក់ហើយអ្វីគឺថាគាត់ទៅពុកឲ្យយឺននេះដែលជាយកចិត្តទុកដាក់ផុតសូមអរគុណដល់គុណគឺអត់តែជារបស់ខ្ញុំគឺថាមួយមកផ្សាយឆន្ទៈទុកនេះអត់ហើយប្រមូលគ្នាត្រៀមខ្លួនឈ្មោះទៅប្រមូលខ្មែរថៃហើយបាទលោកជំទាវឃើញថាកាលពីមួយរយៈមុននោះលោកជំទាវបានចូលទៅថៃដែរប៉ុន្តែគេហាមមិនឲ្យចូលឥឡូវនេះបានធ្វើសកម្មភាពរកនៅឯទីក្រុងចាកាតាប្រទេសឥណ្ឌូនេស៊ីតែម្ដងចំពោះការវិលទៅកម្ពុជាវិញនេះលោកជំទាវបានធ្វើការទូតជាមួយប្រទេសជិតខាងនិងប្រទេសមួយចំនួនទៀតសម្រាប់នៅប្រទេសឥណ្ឌូនេស៊ីឬក៏ប្រទេសអាស៊ានវិញតើមានការគាំទ្របែបណាដែរបាទប្រទេសឥណ្ឌូនេស៊ីជាវិញហើយគឺជាទីសំខាន់ណាស់គឺជាសហភាពនៃសន្តិភាពដែលនៃសម្រាប់ប្រទេសកម្ពុជាយើងហើយដែលខ្លាយទៅជាការចុះហត្ថលេខាកិច្ចក្នុងការរៀបចំរបស់2021នៅថ្ងៃនេះខ្ញុំសូមជម្រាបបងប្អូនជាថាខ្ញុំបានជួបជាមួយនឹងអតិថិជនច្បាប់នៃជាអតីតប្រធានដ៏សំខាន់ព្រះរាជអាជ្ញាដ៏សំខាន់គឺលោកសុគីដារុសម័នគាត់មានទូនាទីនៅក្នុងអង្គការសហប្រជាជាតិទទួលស្គាល់ល្បិចក្បាញសិទ្ធិមនុស្សហើយគាត់បង្ហាញឲ្យឃើញឲ្យខ្ញុំឃើញថាគាត់មិនធ្វើថាហេតុអ្វីបានជាទទួលខែមិនទទួលយកទុនរបស់គ្នាឲ្យធ្វើវាទៅវត្តព្រោះការធ្វើវាទៅវត្តហើយប្រទេសណាដល់ជំនឿណាដល់ជាសិទ្ធិរបស់គេចែកនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសណាចក្រកម្ពុជាក៏ប៉ុន្តែហើយចែកនៅជាកិច្ចការសិទ្ធិនៃអង្គការសហប្រជាជាតិដែរតាមប្រទេសឥណ្ឌូនេស៊ីគឺជាការមួយដ៏សំខាន់ផុតពីគោលដៅផ្នែកការឲ្យជឿទៅដល់សកលលោកទាំងថាឥណ្ឌូនេស៊ីជាប្រទេសដែលមានលទ្ធិជាតិបតៃជាប្រទេសដែលដ៏មានសារៈសំខាន់នៅអាស៊ានផងហើយក្នុងបានជាមិត្តរូបនៃការចាប់ផ្ដើមនៃការជជែកក្នុងសន្តិភាពប្រទេសកម្ពុជាបាទឃើញថាឥណ្ឌូនេស៊ីលោកហ៊ុនសែនក៏ប្រកាសថាបញ្ជូននៃការឲ្យចាប់ខ្លួនលោកជំទាវដែរទីបញ្ចប់ទៅគេមិនអនុវត្តតាមលោកហ៊ុនសែនទេថែមទាំងសហការដោយលោកជំទាវបានជម្រាបជូននេះចំពោះបញ្ហាវិលទៅកម្ពុជាចង់សួរបញ្ជាក់បន្ថែមអំពីការរឹតបន្តឹងពង្រាយកងកម្លាំងនេះច្រករបៀងមួយចំនួនក៏បាត់ដែរនេះតើគណៈបកសង្គ្រោះជាតិនឹងវិលចូលតាមច្រកណាបាទតាមវិធីណាបាទដូចខ្ញុំបាននិយាយឲ្យបាញ់មិញសហការីខ្ញុំដែលនៅពលស្បែកត្រាស់ទៅប្រទេសថៃនៅក្នុងប្រទេសណាប់នោះក៏បានរៀបការអស់ហើយការងារដែលខ្ញុំធ្វើហើយខ្ញុំសូមយកឱកាសនេះប្រកាសជាព្រឹត្តិការណ៍ថាគណៈបក្សសង្គ្រោះជាតិអត់មានគោលការណ៍អ្វីផ្សេងៗទៅធ្វើឲ្យមានការជួបជុំនៅប្រទេសថៃជាគោរពសហគមន៍ជាតិប្រទេសថៃហើយជាគ្រាន់តែសូមឲ្យមានការយោគយល់ពីការ
ត្រូវតែជួយត្រឡប់ទៅប្រទេសខ្លួនទៅតាមផ្លូវច្បាប់ប្រទេសថៃតែប្រទេសយើងអត់មានអ្វីរាប់ខែរាប់ឆ្នាំមកហើយយើងមិនដែលបង្កលក្ខណៈឲ្យមានការលំបាកដល់ប្រទេសថៃទេដូច្នេះគម្រោងយើងទៅថែតតែទៅតាមច្រកថៃទៅជាព្រមប្រទល់របស់យើងហើយប្រជាពលរដ្ឋយើងដែលជាពលរដ្ឋចំណាក់ស្រុកលោកព្រីយើងហើយលោកចាំរាប់ពាន់រាប់ម៉ឺននាក់ទៅទីកន្លែងលោកស្រីឃ្លានទៅក្នុងការធ្វើវាទៅវត្តហើយជាសិទ្ធិរបស់បងប្អូនប្រជាពលរដ្ឋហើយក៏ជាការដែលយើងយកទៅថាតាមរយៈវត្តអត់មានភ្លើងទឹកគឺទៅវិញមានចូលទៅដល់ហើយជាប្រទេសជាតិយើងហើយជាលេខពេចថាការต้องមានវិធីថារក្សាអធិបតេយ្យការស្ដារតែការបោះឆ្នោតដែលត្រូវតែធ្វើតែតែបោះលើទៅបង្កើតឲ្យជាជំនឿទេអ្វីដែលឃើញទៅវិញតែឈប់ឆាក់ជាពលរដ្ឋឈប់រដ្ឋាភិបាលវិញឈប់នៅអ្វីដែលតែជាតិដែលសន្តិជាតិនោះគឺការបញ្ជូនតបតនៅកងសម្រាប់ពលរដ្ឋគាត់លោកមិនតែកំពុងតែប្រកាសទៅលើប្រជាពលរដ្ឋហើយវិញខ្ញុំសូមកាត់បន្ថយតិចលើកជាឥឡូវនេះផែនការនៅតែរក្សាដដែលគឺតាមច្រក88តាមច្រកសម្រាប់ប្រទេសថៃមានថាការចរចាកន្លងមករវាងអាជ្ញាធរថៃនឹងឥឡូវនេះគេយល់ព្រមហើយគឺយ៉ាងណាបាទនៅពេលនេះជាអ្វីដែលឃើញថាដំណើរការនៃការជុំនៅការចំជួបទៅក្រុមប្រទេសខ្មែរថៃនៅដដែលចា៎បាទអញ្ចឹងខាងចង់បញ្ជាក់ពីអាជ្ញាធរថៃបាទគេនឹងបើកចំហឲ្យចា៎បើសិនជាឃើញថាយើងមានការបងប្អូនយើងនៅប្រទេសដែលជាមូលដ្ឋានដែលទឹកថ្ងៃដែលជាពលរដ្ឋចំណាក់ស្រុកថៃលោកបានធ្វើការយើងធ្វើការជាសហការដោយសន្តិភាពញ៉ាត់នៅលើប្រទេសថៃហើយចឹងហើយប្រទេសបញ្ជាក់ថាយើងអត់មានគណៈកម្មការជាតិអត់មានគ្រប់គ្រងហើយធ្វើឲ្យមានការជួយរបស់ប្រទេសថៃជាបញ្ជាក់ឲ្យប្រទេសជាតិសូមទឹកដើម្បីដើម្បីជួយទៅប្រទេសជាតិតែប៉ុណ្ណឹងចឹងយើងគិតថារហូតដល់ពេលនេះអត់មានបញ្ហាអីជាមួយនឹងប្រទេសថៃហើយប្រទេសថៃក៏ទុកឲ្យយើងមានការងារដោយទីជួនទឹកជួយតែជាពលរដ្ឋតែពលរដ្ឋឯនេះជាជំនាញឆ្ពោះទៅสู่វិស័យគាត់ជាទឹកតែចែកក្នុងវិស័យផ្នែកការទឹកបាទលើកឃើញថាខាងពលរដ្ឋឬក៏អ្នកគាំទ្រគណៈបកសង្គ្រោះជាតិកំពុងតែធ្វើពិធីជួបជុំឃើញមានថតដាក់បង្ហោះនៅតាមបណ្ដាញសង្គមផងហើយអាជ្ញាធរអត់បានរាំងឬក៏ហាមឃាត់ទេអាជ្ញាធរថៃដោយតែលុយជំទាវបានមានប្រសាសន៍អញ្ចឹងប៉ុន្តែនៅខែនេះឃើញមានព័ត៌មានដែលគាំទ្ររបស់ភ្នំពេញហ្នឹងបានចុះផ្សាយថាមេទ័ពថៃហ្នឹងបានយល់ព្រមតាមសំណើរបស់មេទ័ពកម្ពុជាដើម្បីទប់ស្កាត់សកម្មភាពរបស់គណៈបកសង្គ្រោះជាតិតើព័ត៌មាននេះពិតទេឬក៏យ៉ាងណាបាទខ្ញុំមិនជឿទេថាហេតុអ្វីបានជាលោកហ៊ុនសែនខ្លួនឯងហើយទៅលេខដឹកនាំរបស់យោធាយើងដែលត្រូវតែការពារទឹកដីនិងការពារព្រំប្រទល់ហេតុអ្វីបានជានាំគ្នាយកទ័ពដែលជាសហជាតិទ័ពជាតិយកមកថារៀងឲ្យពលរដ្ឋខ្លួនឯងជួបក្នុងប្រទេសដែលជាអត់ចូលទេហើយបានជាអន្តរជាតិអន្តរជាតិតែកត់សម្គាល់ហើយការចាត់ចងការគម្រាមកំហែងជាពលណាស់ដូច្នេះខ្ញុំជួយបារម្ភចំពោះជីវិតរស់នៅចំពោះការងាររបស់ពលរដ្ឋកម្មរបស់តែនេះហើយបាក់គាត់ដល់ជាគាត់ជារដ្ឋមានអ្នកនេះសូមឲ្យលោកហ៊ុនសែនពិចារណាទៅលើលោកប្រកាសលើជាប្រវត្តិឯងហើយខ្ញុំយកឱកាសនេះទៅដល់ចូលរួមជាមួយនឹងសារលោកប្រធានសម្រាប់ជូនទៅដល់ដាក់អាវុធវិទ្យាដែលបញ្ជាក់ឲ្យច្បាស់ណាស់គឺសូមឲ្យរក្សានៅអ្វីដែលជាសេរីភាពនិងសុវត្ថិភាពជូនដល់ប្រជាពលរដ្ឋដែលជាឪពុកជាម្ដាយជាបងជាប្អូនជាសាច់ជាតិជានេះមិនមែនបង្កាសឲ្យជាទៅវិញគួរតែលោកបង្កើតជួយថារឿងសង្គ្រាមនេះគឺធ្វើឲ្យប៉ះពាល់ពលរដ្ឋណាស់ផងដល់ជាតិធំបានតែធំ
Thank you. បាទលោកជំទាវដោយសារយើងមានវេទិកាអ្នកស្ដាប់បន្តិចទៀតនេះគឺលោកជំទាវនឹងបន្តទៅបកស្រាយបន្ថែមនៅក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អសិរ័យដែលនឹងចាប់ផ្ដើមនៅពេលបន្តិចនេះហើយសូមលោកអ្នករងចាំស្ដាប់បទសម្ភាសន៍នេះបន្តជាមួយលោកជំទាវមកសហនៅក្នុងកម្មវិធីផ្សាយទូរទស្សន៍របស់អសិរ័យបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាទៅប៉ុណ្ណេះបាទសូមអញ្ជើញចាំបន្តស្ដាប់លោកជំទាវនៅក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍យើងបន្តទៀតបាទសូមអរគុណចាអរគុណបាទលោកនាងជាទីមេត្រីគណៈបកប្រជាធិបតេយ្យមូលដ្ឋានទាមទារឲ្យប្រសិទ្ធភាពរបបលោកហ៊ុនសែនពន្យាពេលអនុម័តសេចក្តីព្រាងច្បាប់ស្តីពីសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2019ទាក់ទងនឹងរឿងព្រំដែនជាមួយប្រទេសវៀតណាមការអំពាវនាវនេះធ្វើឡើងក្រោយពេលរដ្ឋសភាឯកបកទើបតែបានសម្រេចផ្តល់សច្ចាប័នលើសន្ធិសញ្ញាថ្មីនេះហើយរដ្ឋសភានឹងលើកជើងបន្តមកព្រឹទ្ធសភាដើម្បីអនុម័តបានសូមស្ដាប់ស្ដីរាយការណ៍របស់លោកមួងណារ៉េតគណៈបកប្រជាធិបតេយ្យមូលដ្ឋានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃទី5ខែវិច្ឆិកាថាគណៈបកនេះសោកស្ដាយជាខ្លាំងដែលរដ្ឋសភាបានអនុម័តសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2019នៅក្នុងពេលដែលកម្ពុជាមិនទាន់មានឯកភាពជាតិពិតប្រាកដនៅឡើយនោះគណៈបកនេះអំពាវនាវដល់ប្រសិទ្ធភាពគុំទាន់អនុម័តសេចក្តីព្រាងច្បាប់នេះអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកលឹកសុធាបញ្ជាក់បន្ថែមប្រាប់អាស៊ីសេរីថាគណៈបកប្រជាជនកម្ពុជាគឺជាអ្នកទទួលខុសត្រូវទាំងស្រុងចំពោះមុខប្រវត្តិសាស្ត្រនិងការស្ដីបន្ទោសពីប្រជាពលរដ្ឋខ្មែរជំនាន់ក្រោយប្រសិនបើសន្ធិសញ្ញាបំពេញបន្ថែមនេះត្រូវបានផ្ដល់សច្ចាប័ននិងទទួលស្គាល់ជាផ្លូវការមែននោះលោកបញ្ជាក់ថាការទទួលស្គាល់សន្ធិសញ្ញាព្រំដែនដែលប៉ះពាល់ដល់បូរណភាពទឹកដីនិងអធិបតេយ្យជាតិនឹងបង្កើតការឈឺចាប់ដកជាប់នៅក្នុងដួងចិត្តរបស់ប្រជាពលរដ្ឋខ្មែរម្ចាស់ប្រទេសយើងមិនមែនរៀងទុកសន្ធិសញ្ញានេះមិនឲ្យចេញទេវាមិនមែនជាអ្វីដែលយើងចង់បានអ្វីយើងចង់បានគឺសន្ធិសញ្ញាមួយដែលកម្ពុជាមិនបាត់បង់អធិបតេយ្យភាពមិនបាត់បង់ដែនដីរួមទាំងមានការបង្រួបបង្រួមសន្តិភាពជាក់លាក់នៅផ្ទៃក្នុងផងដែររដ្ឋសភាឯកបកបានអនុម័តទាំងស្រុងលើសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តយល់ព្រមលើសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2019កាលពីថ្ងៃទី4ខែវិច្ឆិកាបន្ទាប់ពីគណៈរដ្ឋមន្ត្រីរបបក្រុងភ្នំពេញបានអនុម័តយល់ព្រមកាលពីថ្ងៃទី11ខែតុលាកន្លងទៅគណៈរដ្ឋមន្ត្រីរបបក្រុងភ្នំពេញបានអនុម័តសេចក្តីព្រាងច្បាប់នេះត្រឹមតែរយៈពេលមួយសប្តាហ៍ប៉ុណ្ណោះបន្ទាប់ពីលោកហ៊ុនសែនបានចុះហត្ថលេខាជាមួយភាគីវៀតណាមនៅឯទីក្រុងហាណូយអ្នកនាំពាក្យប្រសិទ្ធិនិងជាសមាជិកប្រសិទ្ធិលោកមុំប៊ុននាងថ្លែងថាប្រសិទ្ធិមិនទាន់ទទួលបានសេចក្តីព្រាងច្បាប់នេះនៅឡើយទេនៅថ្ងៃទី5ខែវិច្ឆិកានេះក៏ប៉ុន្តែលោកថាប្រសិទ្ធិនឹងអនុវត្តតាមនីតិវិធីនៅពេលដែលទទួលបានសេចក្តីព្រាងច្បាប់នេះលោកអះអាងបន្ថែមទៀតថាប្រសិទ្ធិផ្អែកលើមូលដ្ឋានរដ្ឋធម្មនុញ្ញក្នុងការពិនិត្យសេចក្តីព្រាងច្បាប់ទាំងឡាយដូច្នេះលោកថាប្រសិនបើសេចក្តីព្រាងច្បាប់នេះមិនស្របនឹងរដ្ឋធម្មនុញ្ញនោះប្រសិទ្ធិនឹងបង្វែរច្បាប់នេះជូនរដ្ឋសភាឬរដ្ឋាភិបាលឲ្យកែប្រែវិញយើងនឹងបង្វែរច្បាប់នឹងជូនទៅប្រសិទ្ធិក្រសួងឬរដ្ឋាភិបាលដែលសារច្បាប់យើងប្រវល់ឲ្យកែឡើងវិញនៅចំណុចតាមមួយដែលមិនស្របតែបើសិនជាស្របអានោះគឺយើងអនុវត្តតាមនីតិវិធីដូចជាមានការអះអាងបែបនេះក្តីប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាប្រចាំប្រទេសលោកវេលោកម៉ែនណាតជឿថាសេចក្តីព្រាងច្បាប់ស្តីពីសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2019នេះនឹងត្រូវបានអនុម័តនឹងចូលជាធរមានដោយគ្មានឧបសគ្គឡើយព្រោះអំណាចរដ្ឋទាំងអស់ស្ថិតនៅក្នុងដៃគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនលោកថ្កោលទោសរបបលោកហ៊ុនសែនដែលផ្ដល់សច្ចាប័នលើសន្ធិសញ្ញាព្រំដែនថ្មីនេះព្រោះលោកថាសន្ធិសញ្ញានេះក៏ដូចជាសន្ធិសញ្ញាព្រំដែនមុនដែរគឺធ្វើឲ្យកម្ពុជាបាត់បង់ទឹកដីទៅប្រទេសវៀតណាមសន្ធិសញ្ញាយ៉ាងណាទាំងអស់ហ្នឹងយើងអត់ទទួលស្គាល់ទេព្រោះអានោះស្ពេញរដ្ឋធម្មនុញ្ញមាត្រា2មាត្រា55របស់កម្ពុជាហើយស្ទើរទៅនឹងសន្ធិសញ្ញាក្រុងប៉ារីសចំណុច2ខួរចឹងបានលើមូលដ្ឋានច្បាប់នោះយើងវិសាងតួខ្លះមកហ្នឹងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2019គឺជាការរួមបញ្ចូលគ្នានៃសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985និងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005របបលោកហ៊ុនសែនអះអាងថាសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2019នេះគឺជាឯកសារផ្លូវច្បាប់ដែលទទួលស្គាល់ការបោះបង្គោលព្រំដែន 84% ជាមួយនឹងប្រទេសវៀតណាមរបបនេះអះអាងទៀតថាសន្ធិសញ្ញានេះគឺជាឯកសារគ្រឹះការពារបូរណភាពទឹកដីកម្ពុជាដែលមានខ្សែព្រំដែនមិនប្រែប្រួលថែរក្សាបាននូវព្រំដែនសុខសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងការអភិវឌ្ឍលើគ្រប់វិស័យដើម្បីភាពសុខសាន្តរបស់ប្រជាពលរដ្ឋកម្ពុជាបើទោះជាយ៉ាងនេះក្តីតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអានដែលត្រូវរបបក្រុងភ្នំពេញចាប់ដាក់ពន្ធនាគារដោយសារតែរិះគន់រឿងព្រំដែននេះអះអាងថាសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985នោះធ្វើឡើងនៅក្នុងពេលដែលកម្ពុជាស្ថិតក្រោមការគ្រប់គ្រងរបស់វៀតណាម
ដូច្នេះសន្ធិសញ្ញានេះនិងសន្ធិសញ្ញាបំពេញបន្ថែមផ្សេងទៀតដែលរបបក្រុងភ្នំពេញបានចុះហត្ថលេខាជាមួយនឹងភាគីវៀតណាមរហូតមកដល់ពេលនេះសុទ្ធសឹងតែជាសន្ធិសញ្ញាខុសច្បាប់ប្រឆាំងរដ្ឋធម្មនុញ្ញនិងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីលោកសង្កត់ធ្ងន់ថាការផ្ដល់សច្ចាប័នលើសន្ធិសញ្ញានេះគឺជាការកាត់ទឹកដីខ្មែរឲ្យវៀតណាមតាមសំណើរបស់លោកហ៊ុនសែនដែលត្រូវវៀតណាមលើកបន្ទប់ឲ្យកាន់អំណាចចាប់តាំងពីដើមទសវត្សរ៍ទី80មកខ្មែរយើងជាអ្នកខាតហើយយន្តជាអ្នកចំណេញយើងឃើញថាបងកូនកន្លងមកដែលឃើញប្រជាប្រដ្ឋយន្តតែយកបាត់ដីស្រែចម្ការអត់ដែលមានតែពលរដ្ឋខ្មែរតែដីស្រែយកបាត់ដីស្រែចម្ការទៅពេលបងកូនដូច្នេះមានថាបងកូនហ្នឹងគឺដើម្បីកាត់ដីឲ្យយន្តទេមិនមានការបងកូនឲ្យបានត្រឹមត្រូវទេរបបលោកហ៊ុនសែនបានយកសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ជាមូលដ្ឋាននៅក្នុងការបោះបង្គោលព្រំដែនជាមួយនឹងប្រទេសវៀតណាមគិតត្រឹមខែកក្កដាឆ្នាំ2019របបក្រុងភ្នំពេញសម្រេចបានការបោះបង្គោលព្រំដែនគោកជាមួយនឹងភាគីវៀតណាមបាន315បង្គោលដែលស្មើនឹង 84% នៃបង្គោលព្រំដែនសរុប375បង្គោលបើទោះជាយ៉ាងនេះក្តីលទ្ធផលនេះមិនទទួលបានការសាទរពីអ្នកឃ្លាំមើលបញ្ហាព្រំដែននិងប្រជាពលរដ្ឋនៅមូលដ្ឋាននោះឡើយដោយពួកគេអះអាងថាការបោះបង្គោលព្រំដែននេះបានធ្វើឲ្យកម្ពុជាបាត់បង់ទឹកដីនៅតាមព្រំដែនទៅប្រទេសវៀតណាមគណៈបក្សសង្គ្រោះជាតិនិងគណៈបក្សប្រជាធិបតេយ្យមូលដ្ឋានបញ្ជាក់ចំហប្រហាក់ប្រហែលគ្នាថាប្រសិនបើគណៈបក្សទាំងពីរជាប់ឆ្នោតដឹកនាំរដ្ឋាភិបាលពួកគេនឹងសាររើមើលឡើងវិញរាល់សន្ធិសញ្ញាព្រំដែនជាមួយនឹងប្រទេសជិតខាងដែលប៉ះពាល់ដល់បូរណភាពទឹកដីនិងអធិបតេយ្យជាតិខ្មែរខ្ញុំបាទមុងណារ៉េតអាស៊ីសេរីពីរដ្ឋធានី Washington បានលោកនេះក៏បានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបរៀងដោយខ្ញុំបាទទីនសាករិយាពីរដ្ឋធានី Washington សូមលោកនាងរងចាំស្ដាប់នីតិវិទ្យាអ្នកស្ដាប់អាស៊ីសេរីនៅពេលបន្តិចនេះបាទលោកនាងទីមេត្រីជាបន្តទៅនេះគឺជានីតិវិទ្យាអ្នកស្ដាប់អាស៊ីសេរីវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទទីនសាករិយាសូមជម្រាបសួរលោកនាងជាថ្មីម្ដងទៀតនីតិវិទ្យាអ្នកស្ដាប់អាស៊ីសេរីយើងនៅពេលនេះយើងមានវិក្កាមពីលោកចូលរួមគឺលោកបណ្ឌិតមីនីដែលលោកអញ្ជើញចូលរួមតាមប្រព័ន្ធ Skype ហើយនិងលោកអែមសវណ្ណរាដែលអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយលោកចូលរួមតាមប្រព័ន្ធទូរស័ព្ទបាទសូមជម្រាបសួរលោកវិក្កាមទាំងពីរបាទសូមជម្រាបសួរបាទលោកកាបាទចូលរួមសាករាបាទចូលរួមបាទបាទលោកនាយកទីមេត្រីប្រធានបទដែលយើងជជែកនៅពេលនេះទូនាទីរបស់គណៈបកប្រឆាំងនៅក្នុងសង្គមប្រជាធិបតេយ្យបាទលោកនាយកទីមេត្រីលោកសំរងស៊ីបានកំណត់យកច្រកព្រំដែនខ្មែរថៃជាគម្រើសអធិភាពដើម្បីដឹកនាំពលរដ្ឋខ្មែរឆ្លងកាត់ទៅកម្ពុជាវិញនៅថ្ងៃទី9វិច្ឆិកាគណៈរបបលោកហ៊ុនសែនពង្រាយកងកម្លាំងប្រដាប់អាវុធដើម្បីទប់ស្កាត់លោកសំរងស៊ីបានប្រកាសថាលោកនឹងដឹកនាំអ្នកគាំទ្រទៅកម្ពុជាវិញនៅថ្ងៃទី9វិច្ឆិកានោះគឺដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនិងរំដោះប្រជាពលរដ្ឋចេញពីរបបភាពសន្តិនិងរដ្ឋបတ်សេរីភាពបាទតើរបបក្រុងភ្នំពេញកំពុងទាញប្រទេសកម្ពុជាចំពោះទៅរបបផ្ដាច់ការឬយ៉ាងណានោះចំពោះការហាមមិនឲ្យលោកសំរងស៊ីវិលទៅកម្ពុជានេះបាទសូមជួននីតិនេះទៅលោកវិក្កាមទាំងពីរបកស្រាយតែម្ដងតើទូនាទីរបស់គណៈបកប្រឆាំងនៅក្នុងសង្គមប្រជាធិបតេយ្យនោះវាមានសារៈសំខាន់បែបណាបាទជាដំបូងសូមអញ្ជើញលោករដ្ឋមន្ត្រីបាទសូមជម្រាបសួរបាទបើសិនជាយើងមើលអំពីប្រព័ន្ធប្រជាធិបតេយ្យទាំងមូលយើងឃើញថាទូនាទីរបស់គណៈបកប្រឆាំងឬគណៈបកប្រឆាំងគ្រាន់តែជាផ្នែកមួយនៃទម្រង់នៃការអនុវត្តលទ្ធិប្រជាធិបតេយ្យទាំងស្រុងទេបាទបើយើងមើលអំពីលទ្ធិប្រជាធិបតេយ្យជាប្រព័ន្ធតែម្ដងដំបូងឡើយគឺយើងចាប់ផ្ដើមមើលអំពីក្បាលម៉ាស៊ីនរបស់រដ្ឋនៅក្នុងក្បាលម៉ាស៊ីនរបស់រដ្ឋនឹងយើងបានដឹងថាវាមានប្រព័ន្ធរដ្ឋយន្តការរបស់រដ្ឋ3ធំគឺប្រព័ន្ធរបស់រដ្ឋាភិបាលដែលយើងនិយាយឲ្យងាយស្ដាប់ទៅគឺប្រព័ន្ធរដ្ឋាភិបាលប្រព័ន្ធតុលាការហើយនិងប្រព័ន្ធរដ្ឋសភាបាទហើយប្រព័ន្ធទាំង3របស់រដ្ឋនៅក្បាលម៉ាស៊ីនខាងលើនេះគឺត្រូវតែបំពេញតួនាទីប្រកបដោយឯករាជ្យរៀងខ្លួនបាទយើងដឹងថាសភាជាអ្នកអនុម័តច្បាប់ហើយសភាគឺជាតំណាងរបស់ពលរដ្ឋអញ្ចឹងនៅក្នុងលក្ខខណ្ឌណាដែលយើងរកសភាដែលមិនមែនជាតំណាងរបស់ពលរដ្ឋដែលពលរដ្ឋមិនបោះឲ្យដើម្បីឲ្យទៅចូលឈ្មោះទៅធ្វើសភាអានោះក៏ខុសពីច្បាប់នៃលក្ខខណ្ឌរបស់ប្រជាធិបតេយ្យដែរបាទនេះជារឿងដំបូងហើយនៅពេលដែលស្ថាប័នទាំង3នឹងត្រូវបាត់បង់ឯករាជ្យឧទាហរណ៍ត្រូវអ្នកនយោបាយយកទៅប្រើដើម្បីកែច្នៃក្នុងការរក្សាអំណាចផ្សេងៗនោះគឺពេលនោះគឺលទ្ធិប្រជាធិបតេយ្យកាត់បាត់តាំងពីក្បាលម៉ាស៊ីនលើហើយ
ការណាប្រជាធិបតេយ្យនៅក្បាលម៉ាស៊ីនខាងលើមិនបានដំណើរការទៅតាមស្អីដែលជាភាពប្រក្រតីបានចែកនៅក្នុងរដ្ឋធម្មនុញ្ញខាងនោះគឺពេលនោះគឺវាប៉ះពាល់ដោយផ្ទាល់ទៅលើយន្តការរបស់ប្រជាធិបតេយ្យផ្សេងទៀតនៅខាងក្រោមដូចជាទូនីតិរបស់គណៈបកនយោបាយទូនីតិរបស់គណៈបកប្រឆាំងឬក៏យន្តការសម្រាប់បោះឆ្នោតផ្សេងហ្នឹងនឹងត្រូវបានគេយកមកឆ្នៃជាបន្តបន្ទាប់រហូតមកដល់ខាងក្រោមហ្នឹងគឺពេលហ្នឹងប្រព័ន្ធប្រជាធិបតេយ្យវាត្រូវបានជាថាត្រូវបានបន្ទាប់បន្ទាញគ្នាឬក៏ហេតុបបែកគ្នាលែងមានដំណើរការជាប្រកបទៅតាមអ្វីដែលបានចែកច្បាប់ឯនេះវាជាច្បាប់ជាតិទូទៅរបស់ប្រជាធិបតេយ្យគឺវាមានន័យចឹងបាទហើយគណៈបកប្រឆាំងគឺមានតួនាទីមួយគឺសម្រាប់ធ្វើការជាមួយនឹងរដ្ឋាភិបាលដើម្បីតាមដានមើលថាតើរដ្ឋាភិបាលបានអនុវត្តនៅអ្វីដែលខ្លួនឯងបានថាឬក៏អនុវត្តនៅគោលនយោបាយនឹងបានត្រឹមត្រូវទេហើយបើសិនជាគណៈបកប្រឆាំងនឹងឯងទៀតបើសិនជាកាំងជាអ្នកប្រឆាំងហ្នឹងក៏ប៉ុន្តែបើទៅគ្រាន់តែអបអរសាទរដើម្បីតែទៅរួមចំណែកជួយឲ្យយើងថាថាជួយប្រគ្រប់កិច្ចឲ្យគេដែរនោះអានេះក៏គេអត់ហៅថាជាគណៈបកប្រឆាំងដែរបាទសូមអរគុណបាទដោយលោកបានបញ្យល់អញ្ចឹងនៅក្នុងសង្គមប្រជាធិបតេយ្យគឺមានប្រព័ន្ធ3នេះសំខាន់ណាស់ហើយប្រព័ន្ធ3នេះគឺបានចែកនៅក្នុងរដ្ឋធម្មនុញ្ញតែម្ដងគឺថានីតិបញ្ញត្តិប្រតិបត្តិនិងតុលាការបាទអ្វីដែលសំខាន់សម្រាប់បរិបទកម្ពុជានៅពេលនេះគឺថាមេដឹកនាំបកប្រឆាំងលោកសំរងស៊ីដែលមានប្រទេសខ្លួននោះគឺថាប្រកាសនឹងចូលទៅកម្ពុជាវិញនៅថ្ងៃទី9វិច្ឆិកាគឺដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យក្រោយពីរបបភ្នំពេញបានរំលាយគណៈបកសង្គ្រោះជាតិចោលតាំងពីឆ្នាំ2017នោះហើយរបបបច្ចុប្បន្នដឹកនាំដោយរបបដោយឯកបកទៅហើយការដែលហាមលោកសំរងស៊ីមិនឲ្យចូលទៅកម្ពុជាវិញនេះមិនឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញឬក៏អនុវត្តបានដើម្បីគួរប្រជែងនៅពេលបោះឆ្នោតខាងមុខនេះតើកម្ពុជាកំពុងតែអនុវត្តរបបនេះទៅជារបបប្រជាការដែរទេបាទលោកអែមសវណ្ណរាបាទនេះនៅក្នុងសង្គមប្រជាធិបតេយ្យគឺកម្ពុជាជាច្បាប់មួយបានដែលថាដំណើរពីរបបប្រជាការទៅការអនុវត្តនយោបាយច្បាប់មួយដែលមានការរៀបចំការបន្តទៅប៉ុន្តែគឺយើងពីលើប្រព័ន្ធនេះដែលលោកដឹកយកពីលើឡើងបាត់តែយ៉ាងតែប្រតិបត្តិជាសញ្ញាយ៉ាងប្រព័ន្ធតុលាការគឺថាតើនិយាយអង្គដែលយើងអាចពិភពជាអាចជួយទៅជាបានតាមវិការពីវិស័យឬក៏បណ្ដាតែទៅពីវិស័យប្រព័ន្ធនេះគេអាចផលិតវាបានในការពិភពជាមកទៅធ្វើថាអង្គណាមួយដែលប្រតិបត្តិតាមគោលការណ៍ច្បាប់ចឹងជាស្របតាមគោលការណ៍ច្បាប់នេះអាចឲ្យកក់ឈ្មោះឬក៏មិនដល់បានតែឡើយជាគោលការណ៍ច្បាប់ជាកម្មជាទីអាចទៅនៅថាប្រព័ន្ធវិទ្យាសាស្ត្ររបស់កម្ពុជាតាមប្រព័ន្ធសមាមាត្រដែលមានជាសមាជិកគណៈបកនយោបាយតែនៅក្នុងវិទ្យាមួយរដ្ឋធម្មនុញ្ញមានចែកថាសមាជិកជាតិត្រូវតែជាសមាជិកគណៈបកចេះណោះបាទដូច្នេះនៅត្រង់គោលការណ៍នេះបើសិនបើជាសមាជិកចេះណោះបើសិនតែបាត់ជាសមាជិកចេះណោះក៏បាត់សមាជិកជាសមាជិកទៀតតែវត្តទៅឲ្យបានសមាជិកទៀតនៅក្នុងអង្គភាពបញ្ញត្តិកម្ពុជាអត់ទៅមានដែលจะឯករាជ្យឬក៏ពីពីមកប្រតិការនៅក្នុងសមាជិករបស់គេត្រូវតែតាមគោលការណ៍គោលការណ៍ឡើងមកឲ្យសម្រាប់អកាសអាចបាត់បង់ឬក៏មានបាក់អាចយកទៅដូចជានៅក្នុងគោលការណ៍ពិធីបច្ច័យកម្មពីគឺតែពីណាជាយ៉ាងនេះដែលគោលលើបាក់ហើយបាក់នៅកម្ពុជាគឺបាក់តាមអំណាចដែលលោកយុរដ្ឋត្រូវអញ្ចឹងនៅក្នុងនោះយើងមិនអាចនិយាយថាអំណាចយ៉ាងនេះតែយ៉ាងនេះជាប្របាត់តែលើជាបាក់ទៅលើបាក់ដែរឲ្យប្រមូលហើយអញ្ចឹងនៅក្នុងគោលការណ៍មួយទៀតបានន័យថាអង្គតុលាការឬជាអង្គជាប្រយ័ត្នជាគ្រប់គ្រងអញ្ចឹងតុលាការក៏ត្រូវតាមបទមួយជាប្រតិបត្តិដែរតែតែនេះនៅតាមទីផ្សារអាចជាឆ្លងទៅបានហើយនៅលើទីដែលប្រព័ន្ធអបអរវិយដែលផ្ទះលើទុកទៅលើបច្ចុប្បន្នវាឯកបៈវាទាំងប្រព័ន្ធប្រមូលអំណាចទៅទៅលើដៃពលរដ្ឋនេះគឺជាគោលការណ៍ដែលយើងហៅថាប្រព័ន្ធដែលដាច់ការនេះគឺមានការប្រមូលផ្ដុំដែរអញ្ចឹងនៅតាមវិទ្យាសាស្ត្រអាពីឆ្លងនឹងហើយដែលពិបាកតាមគោលការណ៍ដែលយើងចង់ស្ដាប់វាបែបជាវិស័យតែយើងហៅថាជំរុញវិទ្យាសាស្ត្រគឺឆ្លងវាទៅបានពិសេសទៅឲ្យតែមិនអាចឆ្លងវាបានយើងតាមវិទ្យាសាស្ត្រតែគឺចាស់បាទបាទលោកអន្តរអែមសវណ្ណរាបាន
ចាអញ្ចឹងនៅក្នុងសង្គមប្រជាធិបតេយ្យគឺត្រូវការចាំបាច់នៅភាគីម្ខាងទៀតដើម្បីសួរដល់ក៏ធ្វើផលិតទៅលើការអនុវត្តរបស់រដ្ឋាភិបាលហើយបច្ចុប្បន្ននេះគឺថាអំណាចប្រមូលផ្ដុំទៅលើបុគ្គលតែម្នាក់ទៅលើបកតែមួយហើយចង់ធ្វើអ្វីបានស្រេចចិត្តជាក់ស្ដែងយើងឃើញអំពីការអនុម័តទៅលើសន្ធិសញ្ញាបំពេញបន្ថែមព្រំដែនឆ្នាំ2019នេះគឺគ្មានគណៈបកប្រឆាំងចូលរួមហើយការដែលធ្វើទៅដោយគណៈបកតែមួយបែបនេះបើយើងមើលពិនិត្យមើលអំពីផ្លូវច្បាប់ឬក៏ដូចមានចែងរដ្ឋធម្មនុញ្ញអំពីប្រព័ន្ធប្រជាធិបតេយ្យនេះតើសន្ធិសញ្ញាមួយនេះដែលគ្មានគណៈបកប្រឆាំងចូលរួមគ្មានសួរដេញដោលគ្មានអីនេះតើចាត់ទុកថាជាសន្ធិសញ្ញាមួយស្របច្បាប់ដែរទេបាទលោកអញ្ជវណ្ណរាជាគោលការណ៍តាមប្រព័ន្ធនីតិវិធីជាគោលការណ៍មួយសម្រាប់ទីទួលគ្នាបោះឆ្នោតគឺតែតាមចេញពីថាជាការពីពលរដ្ឋសាសនាពីពលរដ្ឋតែទីពីអង្គការចេញហើយគណៈជាអនុម័តឲ្យព្រះមហាក្សត្រឡើងក្នុងលេខាជាយ៉ាងមួយតែពេលយើងតាមគោលការណ៍ច្បាប់ដែលជាតែអាចទៅទីស្គាល់ហើយតែអ្វីដែលផលិតទៅជាទៅគ្រាដែលជាប្រព័ន្ធនៃក្រុមការគោលការណ៍នៃដែលការស្មារតីដើមរបស់ទីក្រុងជាបរិយាដែលការអភិបតីជាកម្មវិធីក្នុងប្រព័ន្ធតាមនេះចំណុចការលើកទៅជាស្ថាប័នគ្រប់គ្នាគណៈបកផ្សេងក្រៅពីគណៈបកក្នុងរដ្ឋាភិបាលឬនៅតែជាលើកអវិជ្ជាការខាត់បងដល់ប្រយោជន៍ជាតិគាត់អាចយកគោលការណ៍នេះទៅឃោសនាគាត់អាចជាប្រជាពលរដ្ឋហើយគាត់អាចយល់លក្ខណៈមកទៅជានៅក្នុងជាការទៅជាកម្មវិធីដើម្បីចាក់ឲ្យទៅតាមពីរដ្ឋគាត់អាចជាបរិហារនេះបាទហើយក៏លើកយ៉ាងនោះក៏តាមបម្រើឲ្យជាប្រតិបត្តិគ្រប់គ្រងទៅលើគណៈបកបាយហើយបាទបញ្ហាមួយទៀតចង់និយាយទៅចំណុចខាងដើមរបស់លោកទាំងពីរដែលបានលើកឡើងអំពីតួអង្គសំដៅប្រព័ន្ធ3សំខាន់នេះដែលមានការប្រតិបត្តិគ្នាយើងមើលមួយទៀតសំខាន់នៅក្នុងប្រព័ន្ធប្រជាធិបតេយ្យគឺថាសិទ្ធិអំណាចទាំងអស់គឺជារបស់ប្រជាពលរដ្ឋដែលកើតចេញពីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវហើយទៅពេលនេះខាងគណៈបកប្រឆាំងដែលថាកំណត់យកថ្ងៃ9វិច្ឆិកាទៅវិញនេះគឺទៅទាមទារសិទ្ធិជូនប្រជាពលរដ្ឋវិញហើយដោយស្ដីរាយការណ៍អំបញ្ញមិញហ្នឹងគឺថាពលរដ្ឋម្នាក់បានបញ្ញាចិត្តទៅ9វិច្ឆិកាថ្ងៃ9វិច្ឆិកាវិញគឺទៅដើម្បីទាមទារឆន្ទៈរបស់ពួកគាត់មកវិញគឺថាឆន្ទៈដែលកៅអីអាសនៈរបស់គណៈបកប្រឆាំងដែលរបបក្រុងពេញបានរំលាយចោលហើយយកអាសនៈឲ្យគណៈបកផ្សេងហើយរៀបចំបោះឆ្នោតមួយទៀតដែលបោះឆ្នោតមានបកតែមួយមានដែលអានរបបបច្ចុប្បន្នជារបបឯកបកនេះតើពេលនៃការទាមទារឆន្ទៈរបស់ប្រជាពលរដ្ឋនៅពេលនេះជាពេលវេលាមួយសមស្របដែរទេហើយគាត់ត្រូវតែទាមទារមកយកវិញឲ្យបានទេចំពោះឆន្ទៈរបស់គាត់ចំពោះសិទ្ធិរបស់ពួកគាត់ដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនោះបាទលោកអញ្ជវណ្ណរាជាគោលការណ៍ពលរដ្ឋមកតែទីទេត្រូវចាប់ទៅក្នុងការស្ដាយទេឆន្ទៈជាស្នាក់របស់ខ្លួននេះទេទៅតែជាគោលការណ៍គាត់ឆ្លើយតាមគោលការណ៍របស់ទីតាមពុទ្ធទេប៉ុន្តែរដ្ឋាភិបាលគេចោទពីការដីទេគឺបញ្ហាមួយដែលរដ្ឋាភិបាលបានលើកឡើងពីប្រជាពលរដ្ឋអាចទទួលនឹងបញ្ហាហើយជាសកម្មភាពជាការપૂរភាពរដ្ឋាភិបាលដល់សម្រាប់ប្រយោជន៍ប្រទេសទីក្រុងតែអាចតែការតនេះជាតវាយឡើងទៅដល់រដ្ឋាភិបាលទៅអនុវត្តខុសគោលការណ៍ច្បាប់ដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញទៅដល់កន្លងមកពលរដ្ឋដែលមានគេហៅថាសព្វគ្នាមានអធិការនេះមិនទាន់ពីគេហៅថាជាពលរដ្ឋតាមនៅក្នុងសង្គមប្រជាធិបតេយ្យនេះគឺហៅពលរដ្ឋកម្ពុជាដែលតែមានអធិការអន្តរជាតិនៅក្នុងការស្ដាយប្រទេសហើយជាអំណាចរបស់ពលរដ្ឋជាអំណាចពលរដ្ឋនោះបាទលោកមាននេះនៅក្នុងសង្គមប្រជាធិបតេយ្យដោយអានបារាបានមានភាសាជាថាបរិបទសកម្មហើយបរិបទសកម្មនឹងសកម្មបែបណាទៅបាទនៅក្នុងសង្គមប្រជាធិបតេយ្យបាទបើសិនជាយើងនិយាយអំពីពលរដ្ឋសកម្មគឺសកម្មចាប់ដើមតាំងពីរឿងការចូលរួមទៅបោះឆ្នោតហើយការបោះឆ្នោតនោះក៏ត្រូវតែបង្ហាញនៅភាពសេរីនិងយុត្តិធម៌ផងដែរបាទចឹងអានេះជាផ្នែកមួយនៃភាពសកម្មរបស់ពលរដ្ឋដែលចាប់ផ្ដើមបាទក៏ប៉ុន្តែពលរដ្ឋក៏នៅតែមានទួនាទីលើកពីការគ្រាន់តែទៅបោះឆ្នោតទៀតគឺនៅពេលដែលយើងបោះឆ្នោតបានតំណាងរបស់យើងហើយគឺពេលនោះឯងពលរដ្ឋនឹងក៏ត្រូវតែធ្វើម៉េចដើម្បីបន្តនៅការប្រើឥទ្ធិពលរបស់ខ្លួនទៅលើតំណាងរបស់ខ្លួនដែលបានជ្រើសរើសហើយនឹងដើម្បីឲ្យតំណាងរបស់ខ្លួនដែលយើងហៅថាសភាឬក៏ព្រឹទ្ធសភានឹងឲ្យធ្វើការឲ្យយើងនៅអ្វី
តែជារឿងដែលជាកង្វល់របស់ពលរដ្ឋគឺត្រូវតែthực hiệnត្រូវតែយករឿងទៅជែកជាមួយរដ្ឋាភិបាលតែនឹងមួយដែលយើងបាត់នៅក្នុងស្រុកយើងគឺយើងឃើញថាមានរដ្ឋសភាមួយចំនួនហ្នឹងក៏ពលរដ្ឋមិនដែលស្គាល់ផងមែនទេតែជាច្រើនពលរដ្ឋមិនដែលស្គាល់ឋានៈជាតំណាងរាស្ត្ររបស់គាត់ផងមែនទេមកដល់ថ្ងៃនេះបាទនេះគឺជាបញ្ហាមួយដែលវាខ្វះខាតទាំងសងខាងរដ្ឋាភិបាលនឹងក៏មិនបានបញ្ជូនតំណាងរាស្ត្រដែលឈរនៅក្នុងបន្ទប់ជាមួយទៅឲ្យរាស្ត្រស្គាល់ដែរហើយពលរដ្ឋហ្នឹងក៏គាត់មិនទៅជាខ្វល់ចង់ដឹងចង់ឮអីប្រហែលហើយគាត់ចាំតែគិតថាយើងបោះឆ្នោតឲ្យគេធ្វើជាអ្នកដឹកនាំយើងហើយចាំស្រាច់លើគេទៅយើងក៏ចេញចាំដល់បោះឆ្នោតដល់ក្រោយចាំយើងបោះទៀតបាទនេះគឺជាភាពអសកម្មមួយដែលយើងឃើញនៅក្នុងពលរដ្ឋក្នុងសង្គមប្រជាធិបតេយ្យបាទហើយដូចជាការចូលរួមនិយាយពីរឿងការគ្រប់គ្រងគណៈបកនេះគណៈបកនោះអីចូលរួមអានេះជាសិទ្ធិដែលបានចែងក្នុងច្បាប់ហើយបាទក៏ប៉ុន្តែនៅពេលខ្លះកលៈទេសៈនៃស្ថានភាពនយោបាយវាគាត់ខ្លះនោះគឺវាធ្វើឲ្យខាងអ្នកគ្រប់គ្រងមានការព្រួយបារម្ភច្រើននៅពេលដែលអចរន្តនៃគណៈបកប្រឆាំងឬអចរន្តនៃការមិនសប្បាយចិត្តជាមួយរដ្ឋាភិបាលហ្នឹងវាមានការច្រើនឡើងអញ្ចឹងធ្វើឲ្យរដ្ឋាភិបាលប្រទេសមួយមានការលំបាកក្នុងការថាតើត្រូវធ្វើម៉េចដើម្បីគ្រប់គ្រងពលរដ្ឋរបស់ខ្លួនឯងប្រកបដោយសន្តិភាពហើយនឹងមានផ្ដល់នូវសេរីភាពនិងយុត្តិធម៌ត្រឹមត្រូវសម្រាប់ពលរដ្ឋបាទដូច្នេះនៅក្នុងចំណុចហ្នឹងបើមិនជាយើងដូចជាបើយើងចង់ធ្វើការបង្ក្រាបពលរដ្ឋនឹងចិត្តតែបន្តយូរទៅវាអត់មានអីដូចយើងក្រោបឆ្នាំងបាយដែលវាប្រុងនឹងពុះចឹងបាទយើងខំក្រោបយើងខំសង្កត់យើងបានតែពេលហ្នឹងកាលណាយើងតដៃឡើងក្រោបឆ្នាំងវាអាពុះកម្ដៅនៅក្នុងវិហារមកវិញទៅតែទេបាទអញ្ចឹងដើម្បីដោះស្រាយរឿងនេះគឺការបង្ក្រាបការគម្រាមនេះមិនមែនជាដំណោះស្រាយសម្រាប់រយៈពេលវែងទេហើយការបង្ក្រាបការគម្រាមសម្រាប់ប្រើកាលណាយើងធ្វើកម្មវិធីទៅវានឹងអាចរាលដាលប៉ះពាល់ធ្វើឲ្យមានអយុត្តិធម៌ហ្នឹងធ្លាក់ទៅដល់អ្នកដទៃទៀតហ្នឹងអានឹងដែលនៅក្នុងប្រទេសមួយចំនួនឆ្នាំទីចុងបំផុតឬប្រឈមជាមួយនឹងបដិវត្តពណ៌អីគឺដោយសារតែរដ្ឋាភិបាលនេះមិនអាចរកដំណោះស្រាយអីឃើញក្រៅពីរឿងការបង្ក្រាបនិងគម្រាមនេះជាបទពិសោធន៍ដែលយើងបានរៀននៅក្នុងប្រទេសដទៃបាទអញ្ចឹងមានថាការបង្ក្រាបនេះវាផ្ទុយអំពីសង្គមប្រជាធិបតេយ្យហើយបញ្ហាដ៏ធំនោះគឺថារដ្ឋាភិបាលគួរតែស្វែងយល់អំពីតម្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋចង់បានហើយបញ្ហាមួយទៀតតម្រូវការចង់បានរបស់ប្រជាពលរដ្ឋនៅពេលនេះដោយដែលពលរដ្ឋបានលើកឡើងហើយគឺថាសិទ្ធិសេរីភាពរបស់ពួកគាត់នៅពេលដែលការគៀបសង្កត់ហើយការចាប់ចងកាន់តែខ្លាំងឡើងដោយដែលអង្គការលើកលែងទោសអន្តរជាតិបានចេញលេខឡើងការថានេះថាឲ្យទាមទារឲ្យមានការដោះលែងវិញជាបន្តហើយនៅគ្រប់នៅគោលការណ៍សិទ្ធិមនុស្សជាតិអន្តរជាតិដោយមានចែងនៅក្នុងធម្មនុញ្ញរបស់ការសហជីវជាតិផងនោះចំពោះបញ្ហាពេលនេះតើការបង្ក្រាបឬការបិទសិទ្ធិសេរីភាពនេះតាមការព្យាករណ៍របស់លោករដ្ឋាភិបាលឆ្នាំងបាយកំពុងតែនឹងពុះហើយក្របទៅបានតែបន្តិចទេតែវានឹងពុះទៀតបើមិនជាកាន់តែបង្ក្រាបហើយវាអាចពុះនៅពេលណាទៅបាទខ្ញុំមិនធ្វើការទស្សទាយទៅលើពេលវេលាដែលត្រូវពុះហើយខ្ញុំក៏មិនចង់លើកស្ថានភាពនៅកម្ពុជាយកមកដើម្បីធ្វើការបរិយាយនេះក៏ប៉ុន្តែកម្ពុជាគួរតែរៀនពីស្ថានភាពនៃការវិវត្តនៅក្នុងពិភពលោកផងដែរបាទយើងឃើញថានៅក្នុងពិភពលោកសប្តាហ៍ថ្ងៃនេះការចង់បាននៃការផ្លាស់ប្ដូររបស់ពលរដ្ឋនឹងមានកត្តាពីរធំសំខាន់គឺក្រោយពីពលរដ្ឋនឹងអាចមានលទ្ធភាពក្នុងការទទួលបានព័ត៌មានគ្រប់ជ្រុងជ្រោយមកគឺពលរដ្ឋបានកាន់កាប់នៅព័ត៌មានតែខ្លួនឯងហើយមានព័ត៌មាននៅក្នុងដៃដូច្នេះការធ្វើអំពើមិនល្អត្រង់ណាមួយនោះគឺពលរដ្ឋគេអាចមើលឃើញស្ទើរតែគ្រប់ពេលវេលាយើងឃើញថាទោះបីជារឿងមួយកើតឡើងក្នុងប្រមាណនាទីមុននេះក៏គេអាចយកមកផ្សព្វផ្សាយផុសនៅតាម Facebook អីគឺដឹងព្រាមបាទអានេះជាកត្តាមួយសំខាន់នៃការផ្លាស់ប្ដូររបស់មនុស្សក្នុងសកលលោកបច្ចុប្បន្ននេះបាទហើយរឿងទីពីរសំខាន់ទៀតនោះគឺនៅពេលដែលពលរដ្ឋនៅក្នុងប្រទេសមួយមានជីវភាពយកធំធាក្រៅបាល់គឺការគិតការយល់ឃើញរបស់មនុស្សនឹងត្រូវធ្វើការផ្លាស់ប្ដូរបាទដូចជានៅក្នុងទស្សនវិជ្ជារបស់លោកម៉ាក់ឡូអញ្ចឹងថាមនុស្សតែការឡើងទៅដល់កម្រិតចន្ទាមួយផ្សេងកាលណាមានហូបចុកគ្រប់គ្រាន់ហើយគេចង់បានរឿងមួយទៀតស្ដាប់ណាដូចខ្ញុំបានពីខ្មែរយើងធ្លាប់និយាយថាពីដើមមកពីគេមកកញ្ចប់ឬក៏ក1គីឡូអីប្រមាណមួយអីគេពលរដ្ឋគេចេះតែចង់បានសុបាយប៉ុន្តែដល់មកសម័យនេះរបស់អញ្ចឹងគេលែងមានលែងទៅមានប្រសិទ្ធភាពទៀតហើយគេថាមនុស្សគេមាន
បានក្នុងរយៈពេលជំនាញច្រើនជាងមុនចឹងទៅអញ្ចឹងអាទៅវាសិតតែជារឿងដែលបង្ហាញថានៅពេលដែលមនុស្សមានការផ្លាស់ប្ដូររដ្ឋាភិបាលនឹងក៏ត្រូវតែធ្វើការផ្លាស់ប្ដូរទៅរៀបចំខ្លួនដើម្បីឆ្លើយតបជាមួយនឹងអ្វីជាការប្រែប្រួលនៃការយល់ឃើញការគិតឃើញរបស់មនុស្សសម័យថ្មីនឹងដែរបាទក៏ប៉ុន្តែយើងឃើញថានៅក្នុងពិភពលោកបច្ចុប្បន្ននេះទាំងរដ្ឋាភិបាលហើយនិងពលរដ្ឋប្រទេសនីមួយៗទាំងបីតសហរដ្ឋអាមេរិកក៏ប្រឈមនឹងដូចគ្នាដែរយើងឃើញថាពលរដ្ឋអាមេរិកកាន់ក៏គេថាគេធ្វើការរិះគន់ធ្ងន់ធ្ងរទៅលើលោកត្រាំហើយដូចតែគ្នានេះក៏ប៉ុន្តែប្រព័ន្ធគ្រប់គ្រងនេះបាទមួយគឺមានសមត្ថភាពក្នុងការឆ្លើយតបទៅលើការផ្លាស់ប្ដូរការប្រែប្រួលរបស់មនុស្សហ្នឹងតាមបែបផ្សេងគ្នាបាទហើយនេះដែលសំខាន់មួយនោះគឺទោះបីជាមានការប្រែប្រួលយ៉ាងណាក៏ដោយប្រព័ន្ធមួយដែលសំខាន់គឺប្រព័ន្ធយុត្តិធម៌ដែលសម្រាប់ផ្ដល់នូវយុត្តិធម៌ជូនសង្គមជូនប្រទេសគេទាំងមូលដែលធ្វើមិនឲ្យពលរដ្ឋគេនឹងគឺមានអារម្មណ៍មិនសប្បាយចិត្តនឹងអំពើអយុត្តិធម៌ដែលកើតឡើងនេះជាសំខាន់បាទតែនៅក្នុងប្រទេសខ្លះមិនមានលទ្ធភាពរក្សានៅប្រព័ន្ធយុត្តិធម៌ដើម្បីផ្ដល់យុត្តិធម៌របស់ឲ្យពលរដ្ឋរបស់ខ្លួនទេក៏ប៉ុន្តែនៅកន្លែងខ្លះនេះគឺអាចយកប្រព័ន្ធយុត្តិធម៌ទៅប្រើដើម្បីបម្រើផលប្រយោជន៍ខ្លួនឯងនឹងជាគ្រោះថ្នាក់សម្រាប់ប្រទេសនីមួយៗហើយវាអាចគ្រោះថ្នាក់ដល់របបគ្រប់គ្រងផងដែរហើយនៅក្នុងករណីដែលយើងឃើញច្រើនដែលកន្លងមកហើយវាជាពាក់ទៅនឹងរឿងបដិវត្តពណ៌អីដែលកើតឡើងក្នុងប្រទេសមួយចំនួនគឺចាប់ផ្ដើមពីការមិនផ្ដល់លទ្ធភាពឲ្យប្រព័ន្ធយុត្តិធម៌បំពេញតួនាទីឯករាជ្យបានន័យថាប្រព័ន្ធយុត្តិធម៌នឹងបានត្រូវអ្នកដឹកនាំឬអ្នកនយោបាយយកទៅប្រើដើម្បីបម្រើផលប្រយោជន៍របស់ខ្លួនហើយធ្វើឲ្យមានការប្រព្រឹត្តនៅអយុត្តិធម៌សង្គមនឹងកើតឡើងសម្រាប់ពលរដ្ឋរបស់ខ្លួននៅក្នុងពេលហ្នឹងគឺការបង្ក្រាបផ្សេងៗគេបានត្រឹមតែបញ្ឈប់មកសបកឬក៏មកពេលទេក៏ប៉ុន្តែនៅពេលខាងក្រោយទៀតបើមិនដោះស្រាយអំពីយុត្តិធម៌សង្គមនៅបានគ្រប់ជ្រុងជ្រោយទៀតនឹងវានឹងវិលមកវិញដដែលហើយរដ្ឋាភិបាលនៅតែដេកព្រួយបារម្ភនឹងជារៀងរហូតបាទអរគុណលោកបណ្ឌិតតាក់ទងទៅនឹងការស្ដារលទ្ធិប្រជាធិបតេយ្យហើយទាមទារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋមកវិញរបស់គណៈបកប្រឆាំងនេះថាតើនឹងធ្វើបែបណានៅថ្ងៃទី9វិច្ឆិកានេះសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍បន្ថែមរបស់អ្នកស្រីមុនសហួរដែលលោកស្រីនៅបញ្ជាក់បន្ថែមពីព័ត៌មាននេះលម្អិតនៅក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អសិរ័យនៅពេលបន្តិចនេះបាទខ្ញុំចង់និយាយទៅលោកអានស្វណ្ណរាលោករដ្ឋមាននេះបានបញ្យល់ឲ្យអំពីការដែលរដ្ឋបတ်ហើយប្រព័ន្ធយុត្តិធម៌មិនមាននៅក្នុងប្រទេសប្រជាមួយចំនួននៅលើពិភពលោកហ្នឹងក៏ទីបញ្ចប់ទៅក៏ដួលរលំទៅវិញហើយបញ្ហាគេសង្កត់ប្រព័ន្ធយុត្តិធម៌មិនមាននឹងហើយនឹងធ្វើឲ្យមានចលនាបដិវត្តពណ៌កើតឡើងសម្រាប់កម្ពុជាវិញនៅក្នុងស្ថានភាពបែបនេះនៅពេលដែលការប្រើប្រាស់កងកម្លាំងលើសលប់ពង្រាយហើយអះអាងអំពីហេតុផលរក្សាសម្ដាប់ធ្នាប់នេះតើកម្ពុជាអាចឈានទៅដល់កម្រិតមួយនៃការផ្ទុះឡើងកាន់តែខ្លាំងដល់ទឹកកំពុងតែក្តៅហើយដោយលោកមាននេះបញ្ជាក់ថាឆ្នាំកំពុងតែពុះនេះទេបាទនៅពេលណាទេបាទលោកអានស្វណ្ណរាបាទដោយសារប្រព័ន្ធទូរស័ព្ទបានដាច់ទៅហើយលោកមាននេះបើសិនជាក្នុងករណីដែលហៅឡូបាទយល់បាទនៅក្នុងករណីដែលគណៈបកប្រឆាំងដែលចូលមិនបានហើយដោយការអាងរបស់លោកមានប្រសាសន៍មិញចឹងគឺថាការដែលបង្ក្រាបនេះវាមានលទ្ធផលមិនល្អទេហើយក៏មិនអាចទប់ស្កាត់បានដែរបើសិនជានៅថ្ងៃទី9វិច្ឆិកានេះសិទ្ធិសេរីភាពនៅតែរដ្ឋបတ်បន្ថែមទៀតប្រជាធិបតេយ្យមិនមានពេញលេញនៅកម្ពុជាទេដោយដែលអង្គការជាតិបានលើកឡើងហើយកំពុងតែថ្កោលទោសនេះតើកម្ពុជានឹងប្រឈមនឹងបញ្ហាអ្វីខ្លះទេបាទតាមពិតបើយើងមើលអំពីវិធានការរបស់រដ្ឋាភិបាលដែលរៀបចំក្នុងរយៈពេលប្រហែលអាទិត្យចុងក្រោយនេះដែលយើងឃើញថាបានប្រើកងកម្លាំងរហូតដល់រាប់ម៉ឺននាក់សម្រាប់ត្រៀមលក្ខណៈនេះគឺយើងឃើញថាបើឆ្លើយតបបើធ្វើការឆ្លុះបញ្ចាំងទៅលើការវិវត្តនយោបាយពីដំបូងទីមកហើយនឹងការបោះឆ្នោតនៅឆ្នាំ2017យើងឃើញថាអ្នកដែលគ្រប់គ្រងលើគណៈបកប្រឆាំងមានរហូតដល់ជាង3លានអ្នកបាទអញ្ចឹងនៅក្នុងលក្ខខណ្ឌនោះបើសិនជាគ្រាន់តែការបន្លប់មកវិញរបស់លោកសំរងស៊ីម្នាក់ឯងខ្ញុំគិតថារដ្ឋាភិបាលមិនបាច់ចាំពេកព្រួយអីច្រើនទេបើគាត់មកចុះពីកប៉ាល់ហោះឬក៏ដើរចូលមកចាប់គាត់តែម្ដងដែរក៏ប៉ុន្តែអ្វីដែលរដ្ឋាភិបាលមានការព្រួយបារម្ភខ្លាំងហ្នឹងគឺ
គឺការគ្រោងទុកជាមុននៅការកើតឡើងណាមួយដែលអាចនឹងមានការតវ៉ាឬការបះបោរអីសម្រាប់សង្ហែលោកសំស៊ីមកនេះជារឿងដែលយើងឃើញថាការគ្រោងទុកក៏ប៉ុន្តែខ្ញុំក៏មានអារម្មណ៍មិនខុសគ្នាពីមនុស្សដទៃទៀតមួយចំនួនផងដែរដែលយើងគិតថាការប្រើប្រាស់នៅកម្លាំងនេះវាហាក់ដូចជារៀងធ្ងន់ធ្ងរបន្តិចគឺបានន័យថាយើងហៅថាប្រើជ្រុលច្រើនហើយក៏មិនដឹងថាអស់លុយចំណាយដោយរដ្ឋនឹងប៉ុណ្ណាដែរបើតាមធម្មតាបើសិនជាក្នុងការគ្រាន់តែត្រៀមលក្ខណៈសម្រាប់ប្រឈមជាមួយនឹងកុបកម្មឬការតវ៉ារបស់ពលរដ្ឋដែលគ្មានអាវុធទេគឺក្នុងប្រទេសគេដែលគេមានរបៀបធ្វើការរបស់គេគឺគេប្រើតែកម្លាំងប៉ូលីសទេបាទសម្រាប់ណាការប្រឈមហ្នឹងគឺគាត់តែជាការប្រឈមរវាងមន្ត្រីឬរវាងកងកម្លាំងសន្តិសុខហើយនឹងពលរដ្ឋឬជាមួយរដ្ឋាភិបាលនិងពលរដ្ឋដែលអត់អាវុធទេគឺប្រើតែកម្លាំងប៉ូលីសទេហើយសម្រាប់កម្លាំង PM វិញគឺគេប្រើតែនៅពេលណាដែលមានការសង្ស័យទៅលើការប្រើប្រាស់អាវុធនៅក្នុងពេលជាមួយគ្នានឹងរីឯកម្លាំងកងយុទ្ធពលដែលចេញពីក្រសួងការពារជាតិដែលយើងហៅថាជាតិនឹងគឺគេកម្រយកមកប្រើណាបាទគឺគេទុកនៅសម្រាប់តែការពារជាតិទេក៏ប៉ុន្តែនៅក្នុងរយៈពេលប្រហែលថ្ងៃយើងឃើញថារដ្ឋាភិបាលបានប្រើអស់នៅកម្លាំងទាំងអស់នេះគឺបញ្ចេញមកយើងថាជាការបញ្ចេញសាច់ដុំណាបាទអញ្ចឹងបាទជាក្នុងនោះវាមានការយល់ឃើញនឹងពីរផ្សេងគ្នាគឺទីមួយការប្រាក់ឡើងក្រៅសេអភ័យទោសផងលោកមាននេះយើងអស់ពេលទៅហើយលោកអានស្វណ្ណរាបដ យើងអស់ពេលទៅហើយមានការសោកស្ដាយណាស់យើងកំពុងតែជជែកហើយអស់ពេលទៅហើយលោកនាងនឹងតាមស្ដាប់ពីការវិវត្តថ្មីរបស់ផែនការសកម្មភាពរបស់គណៈបកសង្គ្រោះជាតិបន្តទៀតចំពោះការបញ្ញាចិត្តវិលទៅកម្ពុជាវិញថ្ងៃទី9វិច្ឆិកានេះនៅក្នុងកម្មវិធីផ្សាយទូរទស្សន៍អសិរ័យនៅពេលបទនេះបាទខ្ញុំបាទសូមអរគុណលោកទាំងពីរសូមអរគុណប្រិយមិត្តអ្នកស្ដាប់ទាំងអស់បាទសូមអរគុណសូមជម្រាបលាហើយសួស្ដី